ចេញមកកន្លែងនេះវាមកដល់ទីទឹកវិញគ្លឹបបាទនេះអុកវាអុកទៅមកក្របនេះចប់ទៅខាងមកខាងលិចនេះតែមួយមកឃើញនេះគេថាស្ដាប់មកបោះខាងខ្ញុំ Thôi. Thank you.
bự đặng mê đi. Đúng rồi. Lắng. Ăn tràng. Oi, vai que